ថ្ងៃនេះខ្ញុំមកផាត់មុខបណ្ដាហើយមានរឿងនិទានមួយចង់ចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាមានបរិមម្នាក់គាត់គេនៅក្រោមដើមស្វាយហើយស្វាយនឹងទុំក៏វាធ្លាក់មកត្រូវខ្លួនគាត់ហើយពេលហ្នឹងបរិមម្នាក់ហ្នឹងគាត់ខឹងខ្លាំងមែនតើគាត់ជេរគាត់ស្ដីបន្ទោសឲ្យដើមស្វាយហ្នឹងថាហេតុអីបានធ្លាក់មកត្រូវគាត់ហ្នឹងគាត់ខឹងដោយសារតែផ្លែស្វាយធ្លាក់ត្រូវគាត់ហ្នឹងគាត់បញ្ចេញកំហឹងទៅមនុស្សជុំវិញគាត់គ្រប់គ្នានិយាយទៅបណ្ណាគេគាត់ខឹងណែឲ្យតែគេធ្វើអីមួយដែលវាអត់ត្រូវចិត្តគាត់ទៅគាត់ទៅគេគ្រប់យ៉ាងហើយគាត់បញ្ចេញកំហឹងទៅមនុស្សជុំវិញខ្លួនគាត់ហ្នឹងហ្មងហើយគាត់ខឹងហ្នឹងមិនមែនខឹងតែមួយថ្ងៃទេគាត់ខឹងច្រើនថ្ងៃមែនតើឲ្យតែគាត់ដើរកាត់ដើមស្វាយហ្នឹងណាដឹងតែគាត់មានអារម្មណ៍ថាមុំម៉ៅក្តៅកាហាយជាមួយនឹងដើមស្វាយហ្នឹងហើយបន្ទាប់មកគាត់ក៏សម្រេចចិត្តថាកាត់ដើមស្វាយមួយហ្នឹងចោលហើយតាំងតែដើមស្វាយហ្នឹងមានអាយុកាល5-6ឆ្នាំហើយបានផ្ដល់ជាមលប់ជូនគាត់បានផ្ដល់ផ្លែឲ្យគាត់ញ៉ាំបានច្រើនមែនតើប៉ុន្តែដោយសារតែកំហឹងគាត់មួយពេកគ្រាន់តែរឿងផ្លែស្វាយមួយធ្លាក់ទៅគាត់ហ្នឹងគាត់ក៏សម្រេចចិត្តថាកាត់ដើមស្វាយមួយហ្នឹងចោលតែម្ដងអ្នកនរគ្នាស្ដាប់ហើយមានអារម្មណ៍ថាបរិមអ្នកហ្នឹងងងខ្លាំងណាស់ធ្វើអត់គ្រាន់តែរឿងផ្លែស្វាយមួយសោះហ្នឹងធ្វើឲ្យគាត់កាប់ដើមស្វាយហ្នឹងចោលដែរធ្វើឲ្យខាតប្រយោជន៍ច្រើនមែនតើដោយសារតែកំហឹងរបស់គាត់ហ្នឹងរឿងមួយហ្នឹងចង់មករៀនយើងថាកុំដោយសារតែរឿងតូចៗដែលកើតឡើងក្នុងជីវិតរបស់យើងធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់យើងហើយប៉ះពាល់ដល់ក្តីសុខរបស់យើងការខឹងការចំណែនការគំគួនការស្ដីបន្ទោសគ្នាហ្នឹងអាហ្នឹងវាអត់បានផ្ដល់ផលប្រយោជន៍អីមកកាន់ជីវិតយើងទេវាមានតែធ្វើឲ្យអារម្មណ៍របស់យើងកាន់តែក្តៅក្រហាយកាន់តែយ៉ាប់ជាងមុនអញ្ចឹងកើតមកជាមនុស្សត្រូវតែមានភាពវិជ្ជមាននៅក្នុងខ្លួនរបស់យើងបើមិនជាយើងជួបរឿងណាដែលធំយើងត្រូវបំលែងរឿងហ្នឹងឲ្យទៅជារឿងតូចហើយបើយើងជួបរឿងតូចវិញត្រូវបំលែងរឿងតូចហ្នឹងឲ្យទៅជាគ្មានរឿងអីសោះទើបជីវិតរបស់យើងមានក្តីសុខហើយអត់ប៉ះពាល់ដល់អារម្មណ៍របស់យើងអត់ប៉ះពាល់ដល់កិច្ចការងាររបស់យើងពេញមួយថ្ងៃកុំធ្វើដូចជាបរិមអ្នកហ្នឹងគាត់ដោយសារតែរឿងផ្លែស្វាយមួយសោះហ្នឹងធ្វើឲ្យកើតមានរឿងធំដែរហើយដូចជាជីវិតរបស់យើងប្រចាំថ្ងៃអញ្ចឹងបើសិនជាយើងអនុញ្ញាតឲ្យរឿងតូចប៉ះពាល់ដល់អារម្មណ៍របស់យើងប៉ះពាល់ដល់ក្តីសុខរបស់យើងណាចឹងយើងជាមនុស្សម្នាក់ដែលឆោតខ្លាំងមែនតើជាមនុស្សម្នាក់ដែលរងងខ្លាំងមែនតើធ្វើចិត្តធ្វើខ្លួនឲ្យវិជ្ជមានកុំឲ្យរឿងតូចប៉ះពាល់ដល់អារម្មណ៍អ្នកទាំងអស់គ្នាវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថារឿងនិទានមួយនេះអាចជួយដល់អ្នកគ្នាបានច្រើនកុំឲ្យរឿងតូចប៉ះពាល់ដល់ជីវិតរបស់យើងអរគុណពីខ្ញុំសេនីតាបាយបាយ